បានទទួលពុទ្ធភាកពីប្រពុតទីបង្កមកនឹងថានៅសល់តែ4អសង្ខ័យ100,000កັບផែនដីទៀតតបោះនេះនឹងបានត្រាស់ជាប្រពុតមួយអង្គនៅក្នុងលោកក្នុងចន្លោះហ្នឹងលោកមិនសម្រេចអរិយមគ្គអរិយផលណាមួយទេក្នុងចំណោមអរិយមគ្គអរិយផលទាំងអស់ចាប់ពីថ្នាក់សោតាបត្តិមគ្គសោតាបត្តិផលឡើងទៅគឺមិនសម្រេចទេនៅជាពុទ្ធជនរហូតទាល់តែព្រះអង្គបានត្រាស់ដឹងជាព្រះពុទ្ធតែម្ដងមិនទៅកើតនៅក្នុងអវជ័យមហានរកទេទី15ព្រះអង្គមិនកើតជាខុបបេបាសិកប្រែទេទី16ព្រះអង្គមិនទៅកើតជានិច្ឆាមគ្គណហេកប្រែទេទី17គឺថាព្រះអង្គមិនកើតជាកាលកញ្ញាប្រែឡើយទី18គឺក្នុងរវាងចន្លោះណាដូចជាព្រះសុមេធៈបណ្ឌិតឬសុមេធៈតបោះដែលលោកបានទទួលពុទ្ធភាកពីប្រពុតទីបង្កមកនឹងថានៅសល់តែ4អសង្ខ័យ100,000កັບផែនដីទៀតតបោះនេះនឹងបានត្រាស់ជាប្រពុតមួយអង្គនៅក្នុងលោកក្នុងចន្លោះហ្នឹងលោកមិនសម្រេចអរិយមគ្គអរិយផលណាមួយទេក្នុងចំណោមអរិយមគ្គអរិយផលទាំងអស់ចាប់ពីថ្នាក់សោតាបត្តិមគ្គសោតាបត្តិផលឡើងទៅគឺមិនសម្រេចទេនៅជាពុទ្ធជនរហូតទាល់តែព្រះអង្គបានត្រាស់ដឹងជាព្រះពុទ្ធតែម្ដងអញ្ចឹងលើកលែងតែកំណើតទាំង18នឹងចេញគឺព្រះបរមពោធិសត្វព្រះអង្គអាចកើតជាសត្វដេរឆានដោយដែលពុទ្ធបរិស័ទបានស្ដាប់ហើយព្រះអង្គធ្លាប់កើតជាសត្វដំរីធ្លាប់កើតជាសត្វពស់ដូចជាពស់នាគរាជភូរិទត្តព្រះអង្គធ្លាប់កើតជាសត្វស្វាព្រះអង្គធ្លាប់កើតជាសត្វសេកធ្លាប់កើតជាសត្វចាបនឹងគឺតូចបំផុតតែត្រឹមសត្វចាបមិនអាចតូចជាងសត្វចាបទៀតទេប៉ុន្តែជាតិខ្លះព្រះអង្គក៏ធ្លាក់ទៅកាន់អបាយភូមិទៅកាន់កំណើតជានរកដែរដូចជាជាតិកំណើតមួយក្នុងទស្សជាតិដកនឹងមាននិយាយថាព្រះតេមិយៈកុមារបានជោតេអំពីឋានតោះសត្វមកមកបដិសន្ធិនៅក្នុងផ្ទៃនៃព្រះនាងទេពីរបស់ប្រជៅនគរមិថិលានៅពេលនោះឯងព្រះអង្គក៏បានចាំជាតិណាព្រះវរបិតាបានឲ្យគេនាំព្រះអង្គទៅក្នុងរោងមន្ទីរដែលជាកន្លែងវិនិច្ឆ័យចោលកាត់សេចក្តីពពួកចោលដែលលួចប្លន់កាប់សម្លាប់គេហ្នឹងព្រះអង្គវិនិច្ឆ័យចោលកាត់សេចក្តីចោលថាចោលទី1ត្រូវវាយដោយរំពាត់ផ្ដៅនឹង100រំពាត់ផ្ដៅហើយចោលទី2នឹងត្រូវកោក្បាលចងបណ្ដាស្រែកអាក្រោសក្នុងផ្លូវបែកជា3ផ្លូវបែកជា4ហើយនឹងយកទៅសម្លាប់ចោលចោលមួយទៀតត្រូវសម្លាប់ដោយចាក់នឹងលំពេង100លំពេងអញ្ចឹងទៅ
ព្រះកុមារដែលជាព្រះបរមពុរិស័ទពេលនោះព្រះអង្គមានព្រះស្មារតីឬសេចក្តីវិនិច្ឆ័យទោសរបស់ព្រះរាជបិតាអញ្ចឹងទៅក៏នឹកសង្វេគភ័យខ្លាចថាក្រែងលោខ្លួនអាត្មាអញនេះឯងគេចមិនរួចអំពីរាជសម្បត្តិពីព្រោះត្រូវស្នងរាជជំនួសព្រះវរបិតាហើយនឹកភ័យថាកាលពីមុនអាត្មាអញធ្លាប់សោយរាជធ្វើជាស្ដេចគ្រប់គ្រងនគរមិថិលានេះអស់20ឆ្នាំហើយដោយទោសនៃការកាត់សេចក្តីដោយអំពើអយុត្តិធម៌គ្រប់គ្រងរាជសម្បត្តិដោយអំពើទុច្ចរិតជាអធម្មិករាជអញ្ចឹងទៅអស់ជីវិតទៅព្រះអង្គត្រូវធ្លាក់ទៅឆេះនៅក្នុងឧសត្យនរកអស់ជាច្រើនម៉ឺនឆ្នាំណាអស់ប្រមាណជា80000ឆ្នាំនៅក្នុងឋាននរកនោះឯងរួចពីនរកនឹងទៅក៏បានទៅកាន់ឋានតាវតឹងអស់ជីវិតពីឋានតាវតឹងនឹងមកបានមកកើតនៅក្នុងរាជត្រកូលក្នុងនគរមិថិលានឹងដដែលនឹងជាតិកំណើតក្នុងទស្សជាតិនឹងព្រះអង្គចុះទៅកាន់អបាយភូមិដែរបើយើងផ្ទៀងផ្ទាត់ជាមួយនឹងព្រះធម៌ព្រះអភិធម៌ចំណុចហ្នឹងគឺត្រឹមត្រូវល្អណាស់ពពួកសត្វដែលមិនទាន់បានសម្រេចនៅអរិយមគ្គនិងអរិយផលមិនទាន់លះកិលេសណាមួយដាច់ជាសមុច្ឆេទនៅឡើយសត្វលោកនោះគឺថាមិនទាន់ផុតចាកពីអបាយភូមិទេទ្វារអបាយភូមិនៅតែបើករង់ចាំទទួលបុគ្គលនោះគ្រប់ពេលវេលាទាំងអស់លើកលែងតែព្រះអរិយបុគ្គលចាប់ពីថ្នាក់សោតាបត្តិផលឡើងទៅនឹងទើបលោកបិទទ្វារអបាយភូមិជាសមុច្ឆេទលែងធ្លាក់ចុះទៅកាន់អបាយភូមិហើយឯកពីជីមួយជាតិទៀតទេនឹងបានដល់ព្រះនិព្វានហើយហើយបើនៅយូរបំផុតសត្តខតតង់បរមៈ7ជាតិយ៉ាងយូរនឹងបានដល់ព្រះនិព្វានប៉ុន្តែបើយើងនៅជាបឋជនទេមិនទៀងទេពុទ្ធបរិស័ទទាំងឡាយពីព្រោះកិលេសវានៅមានទោះបីជាយើងរក្សាសីល5សីល8សីល10នឹងកិលេសក្រោតក្រៀតកិលេសសៅមងនឹងយើងមិនធ្វើមែនប៉ុន្តែវានៅមានអនុស្សយៈកិលេសកិលេសដែលជាអនុស្ស័យដែលត្រាំនៅក្នុងសន្តានចិត្តរបស់យើងគ្រប់គ្នានឹងឯងថ្ងៃណាមួយដែលកិលេសនឹងវិស្រេកឃ្លានចំណៃវាស្ទុះដេញចាប់ចំណៃនឹងក៏ប្រព្រឹត្តធ្វើនៅអំពើបាបកម្មផ្សេងព្រោះហេតុនោះហើយបានជាត្រូវការខ្សែគប់ជាមួយនឹងលោកអ្នកសពបរោះខ្សែគប់ជាមួយនឹងបណ្ឌិតអ្នកប្រាជ្ញដើម្បីទប់ស្កាត់កុំឲ្យអនុសយៈកិលេសហ្នឹងវាមានឱកាសងើបឡើងបានណាចម្រើនពរនឹងសូមឆ្លើយជម្រាបជូនញាតិញោមពុទ្ធបរិស័ទប៉ុណ្ណឹងជុំវិញបញ្ហាព្រះបរមពោធិសត្វរបស់យើងហើយបើពុទ្ធបរិស័ទមានចងល់ឆ្ងល់មិនអស់សង្ស័យជុំវិញបញ្ហាព្រះពោធិសត្វហ្នឹងក៏អាចសាកសួរបានជាបន្តណាខ្ញុំប្រកករណាអាត្មាភាពនឹងខំព្យាយាមស្រាវជ្រាវហើយនឹងឆ្លើយបំភ្លឺជូនចម្រើនពរចូលដល់ចំណុចសិក្ខាបទកាមេសុមិច្ឆាចារៈរបស់យើងគ
ឺញាតិញោមពុទ្ធបរិស័ទបានស្ដាប់នៅការបកស្រាយដ៏ពីរោះក្បោះក្បាយរបស់ព្រះអនុថែដ៏មានអាយុព្រះអង្គធម្មបាលបានបកស្រាយពន្យល់អត្ថន័យខ្លឹមសារពាក្យបាលីនីមួយនីមួយនឹងឲ្យយ៉ាងច្បាស់ច្បាស់ងាយស្រួលពុទ្ធបរិស័ទចាប់យកជាសេចក្តីដើម្បីនឹងគោរពប្រតិបត្តិនៅក្នុងសិក្ខាបទនេះផងដែរខ្ញុំប្រកាសណាអាត្មាភាពនឹកឃើញរឿងមួយដែលមានសម្ដែងនៅក្នុងគម្ពីរធម្មបទធម្មបទដ្ឋកថាភាគទី3ត្រង់ពាលវៈដែលសម្ដែងអំពីអញ្ញតរៈបរិស័ទវត្ថុណាសម្ដែងអំពីរឿងសត្វនរកទាំង4សត្វនរកទាំង4ហ្នឹងកាលពីដើមជាមនុស្សដូចយើងទាំងអស់គ្នាអញ្ចឹងជាសិទ្ធិបុត្រជាកូនលោកសិទ្ធិថាកាលនោះព្រះសម្មាសម្ពុទ្ធព្រះនាមកស្សបៈទោសពលព្រះអង្គបានត្រាស់ដឹងឡើងក្នុងលោកព្រះអង្គមានធម្មចក្រដ៏ប្រសើរឲ្យប្រព្រឹត្តទៅបានសម្ដែងនៅព្រះធម៌ប្រោសសត្វគ្រប់ទិសទីទាំងអស់ព្រះអង្គមានប្រជញ្ញវែងណាស់រហូតដល់ទៅ20,000ឆ្នាំពីព្រោះអីមនុស្សសម័យកាលហ្នឹងក្នុងផតកាប់យើងហ្នឹងមុនព្រះសម្មាសម្ពុទ្ធបរមគ្រូរបស់យើងហ្នឹងគឺមនុស្សសម័យហ្នឹងគឺមានអាយុ20,000ឆ្នាំនៅពេលដែលពុទ្ធបរិស័ទទាំងឡាយកំពុងតែមានសទ្ធាជ្រះថ្លាថ្វាយទៀនរក្សាសិលស្ដាប់ព្រះធម៌ទេសនាភ្លូកផ្លិតក៏ក្រឹកក៏ក្រែងអញ្ចឹងគួរតែកូនសិទ្ធិទាំង4នាក់ហ្នឹងនាំគ្នាជ្រះថ្លាថ្វាយទៀនចំពោះព្រះសម្មាសម្ពុទ្ធប្រគេនទៀនចំពោះព្រះភិក្ខុសង្ឃបែរជានាំគ្នាគិតថាតើយើងត្រូវធ្វើដូចម្តេចនោះយើងសត្វតែជាកូនលោកសិទ្ធិទាំង4ត្រកូលមានទ្រព្យសម្បត្តិម្នាក់40កោដ្ឋបានម្នាក់នោះថាឥឡូវនេះយើងគួរតែយកទ្រព្យសម្បត្តិយើងនឹងទៅទិញនៅរបស់របរនំចំណីត្រីសាច់យ៉ាងឆ្ងាញ់មកធ្វើម្ហូបបរិភោគឲ្យបានប្រសើរនឹងទៅជីវិតរបស់យើងមានន័យហើយម្នាក់ទៀតថាទេបើយើងមានបាយទឹកនំចំណីត្រីសាច់ម្ហូបឆ្ងាញ់អញ្ចឹងហើយយើងត្រូវតែមានគ្រឿងស្រវឹងគ្រឿងញៀននោះបន្ថែមទៀតរកស្រារកអ្វីដែលជាគ្រឿងស្រវឹងហ្នឹងមកផឹកកំសាន្តលេងសប្បាយនឹងទៅជាការប្រសាសិទ្ធិបុត្រម្នាក់ទៀតបាននិយាយថាកាលណាបើយើងបានបរិភោគចំណីអាហារឆ្ងាញ់ពិសាល្អល្អផឹកសូរាគ្រឿងស្រវឹងអីចឹងហើយយើងត្រូវមានស្ត្រីក្មេងកំដរបន្ថែមទៀតយើងចំណាយមាសប្រាក់លុយកាក់ទ្រព្យសម្បត្តិនឹងទៅទោះបីជាកូនប្រពន្ធគេក៏ដោយឲ្យតែយើងមានប្រាក់យើងឲ្យប្រាក់ទៅគង់តែដោយតាមយើងទេពីព្រោះលុយកាក់មាសប្រាក់ទ្រព្យសម្បត្តិយើងច្រើនណាស់ចាយវាយមិនអស់ទេអញ្ចឹងទៅសិទ្ធិទាំង4រូបនឹងក៏បាននាំគ្នាប្រព្រឹត្តធ្វើនៅអំពើអកុសលកម្មពេញបន្ទុកតែម្ដងបានបញ្ជូនទ្រព្យសម្បត្តិនឹងទៅទិញគ្រឿងស្រវឹងបញ្ជូនទ្រព្យសម្បត្តិនឹងទៅដើម្បីទិញទឹកចិត្តពពួក
ស្ត្រីទាំងឡាយទោះបីជាកូនចៅប្រពន្ធអ្នកដតីណាក៏ដោយគឺគេមានអំណាចមានអាចញារួមទាំងមានលុយកាក់មាសប្រាក់ទ្រព្យសម្បត្តិផងគឺអាចប្រព្រឹត្តទៅបានទាំងអស់ហើយអត់មានបានបរិច្ចាគទានអត់មានបានថ្វាយទានអីចំពោះព្រះសម្មាសម្ពុទ្ធដែលព្រះសម្មាសម្ពុទ្ធព្រះអង្គបានត្រាស់ដឹងឡើងក្នុងលោកស្ដេចទ្រង់យាងបិណ្ឌបាតពុទ្ធបរិស័ទក្នុងនគរទាំងមូលភ្លូកភ្លឹកក៏ក្រឹកក៏ក្រេងនាំគ្នាធ្វើបុណ្យសន្ទានជ្រះថ្លាចំពោះអង្គព្រះសម្មាសម្ពុទ្ធចំណែកសិទ្ធិទាំង4រូបបែរទៅជាសាងនៅអំពើបាបអំពើអកុសលពេញបន្ទុកតែម្ដងចាំមើលពេលដែលគាត់ស្លាប់ទៅណាពុទ្ធបរិស័ទទាំងឡាយពីព្រោះដូចដែលបានទូលប្រគេននិងជម្រាបជូនជារឿយរឿយណាស់មកហើយថាមនុស្សយើងថ្មីត្បិតតែត្រូវឋិតនៅក្រោមច្បាប់ជាតិច្បាប់អន្តរជាតិក៏ពិតមែនប៉ុន្តែសូមកុំភ្លេចថាមនុស្សយើងត្រូវឋិតនៅក្រោមច្បាប់មួយទៀតគឺច្បាប់ធម្មជាតិច្បាប់កម្មផលនេះឯងច្បាប់ធម្មជាតិឬច្បាប់កម្មផលនេះឯងមិនចេះលើកលែងមិនចេះយោគយល់មិនចេះស៊ីសំណោកសោកប៉ាន់អ្វីទាំងអស់ហើយក៏មិនគិតថាអ្នកនោះឯងកាន់ពុទ្ធសាសនាមិនកាន់ពុទ្ធសាសនាជឿសាសនាមិនជឿសាសនាអីទេមិននិយាយពីរឿងសាសខ្មែរសាសបារាំងសាសអាមេរិកកាំងសាសអង់គ្លេសសាសសូវៀតអីទេឲ្យតែពពួកសត្វនៅក្នុងត្រៃលោកនេះសុទ្ធតែឋិតនៅក្រោមអំណាចនៃច្បាប់កម្មផលឬច្បាប់ធម្មជាតិទាំងអស់គ្នាកើតចាស់ឈឺស្លាប់ទោះបីជាលោកមហាសិទ្ធិដូចជាសិទ្ធិទាំង4រូបហ្នឹងក៏ត្រូវតែស្លាប់ដែរពេលអស់ជីវិតស្លាប់ទៅអត់មានបានសាងអ្វីជាទីពឹងបង្អែកនៅក្នុងខ្លួនសោះគិតតែពីសបាយគិតតែពីប្រព្រឹត្តនៅអំពើបាបអំពើអកុសលក្នុងនោះនឹងគឺលោកចង់សង្កត់ធ្ងន់គឺទោសកាមេសុមិច្ឆាចារនេះឯងគឺការប្រព្រឹត្តខុសនៅក្នុងផ្លូវកាមប្រព្រឹត្តខុសនៅក្នុងភរិយានៅក្នុងកូនរបស់អ្នកដទៃអាងតែខ្លួនមានទ្រព្យសម្បត្តិអីចឹងទៅចេះតែប្រើអំណាចប្រាក់អំណាចទឹកលុយនឹងរំលោភបំពានទៅលើអ្នកដទៃអស់ជីវិតទៅពុទ្ធបរិស័ទទាំងឡាយសេដ្ឋីទាំង4រូបនឹងត្រូវធ្លាក់ទៅឆេះនៅក្នុងលោហកម្មភីនរកអាងតែខ្លួនមានទ្រព្យសម្បត្តិអីចឹងទៅចេះតែប្រើអំណាចប្រាក់អំណាចទឹកលុយនឹងរំលោភបំពានទៅលើអ្នកដទៃអស់ជីវិតទៅពុទ្ធបរិស័ទទាំងឡាយសេដ្ឋីទាំង4រូបនឹងត្រូវធ្លាក់ទៅឆេះនៅក្នុងលោហកម្មភីនរកឆេះនៅក្នុងផ្ទះទឹកតុងដែងលោហកម្មភីនរកនឹងគឺជ្រៅណាស់លោកសំដែងថាគ្រាន់តែលិចចុះពីមាត់ផ្ទះទៅដល់បាតផ្ទះនឹងអស់60000ឆ្នាំ